មេដឹកនាំកូរ៉េខាងជើងលោកឃឹមចុងអ៊ុនបានប្រមានថាការប្រឈមមុខដាក់គ្នាដ៏គ្រោះថ្នាក់អាចនឹងផ្ទុះទៅជាសង្គ្រាមនុយក្លេអ៊ែរដ៏មហាប្រឡាយជាទីបំផុតហើយលោកក៏បានចាប់ប្រកាន់អាមេរិកថាគឺជាអ្នកបង្កើននូវភាពតានតឹងមេដឹកនាំកូរ៉េខាងជើងលោកឃឹមចុងអ៊ុនបានចាប់ប្រកាន់សហរដ្ឋអាមេរិកថាកំពុងបង្កើននូវភាពតានតឹងនិងបង្ករឿងដែលនិយាយថាតំបន់ឧបទ្វីបកូរ៉េមិនដែលធ្លាប់ប្រឈមនឹងហានិភ័យនៃសង្គ្រាមនុយក្លេអ៊ែរដូចសប្តាហ៍ថ្ងៃនេះនោះទេនេះបើតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅក្នុងសន្ទរកថានៅឯពិព័រណ៍យោធា1កាលពីថ្ងៃប្រហ័សទី21ខែវិច្ឆិកានៅក្នុងទីក្រុងភ្យុងយ៉ាងលោកឃឹមចុងអ៊ុនបានទទួលស្គាល់ថាបបិសោតនៃកិច្ចចរចារបស់លោកកន្លងមកជាមួយសហរដ្ឋអាមេរិកបានត្រឹមតែបង្ហាញឲ្យរូបលោកបានឃើញកាន់តែច្បាស់ពីគោលនយោបាយឈ្លានពាននិងអរិយភាពប្រឆាំងទៅនឹងទីក្រុងភ្យុងយ៉ាងតែប៉ុណ្ណោះពីមុនមកមិនដែលមានភាគីសង្គ្រាមនៅលើឧបទ្វីបកូរ៉េប្រឈមមុខគ្រោះថ្នាក់ដូចសប្តាហ៍ថ្ងៃនេះនោះទេហើយការប្រឈមមុខដាក់គ្នាដ៏គ្រោះថ្នាក់អាចនឹងផ្ទុះទៅជាសង្គ្រាមនុយក្លេអ៊ែរដ៏មហាប្រឡាយជាទីបំផុតនេះគឺជាការលើកឡើងរបស់លោកឃឹមចុងអ៊ុនដែលត្រូវបានដកស្រង់សម្ដីចេញផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA នៅថ្ងៃសុក្រទី22ខែវិច្ឆិកានេះក៏បញ្ជាក់ផងដែរថាកំឡុងអាណត្តិទី1ជាប្រធានាធិបតីរបស់លោកដូណាត្រាំលោកគីមនិងលោកត្រាំបានជួបគ្នាចំនួន3លើកក្នុងនោះរួមមានកិច្ចប្រជុំនៅប្រទេសសិង្ហបុរីកាលពីឆ្នាំ2018និងនៅវៀតណាមព្រមទាំងតំបន់ព្រំដែនអន្តរកូរ៉េកាលពីឆ្នាំ2019ប៉ុន្តែជំនួបការទូតទាំងនេះបានទទួលបរាជ័យដោយសារតែការខ្វែងគំនិតគ្នារវាងសហរដ្ឋអាមេរិកដែលចង់ឲ្យកូរ៉េខាងជើងបោះបង់ចោលនៅអាវុធនុយក្លេអ៊ែរនិងការទាមទាររបស់លោកគីមឲ្យសហរដ្ឋអាមេរិកដកទណ្ឌកម្មសេដ្ឋកិច្ចកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា